បាទខ្ញុំបាទសូមជម្រាបសួរពុកម៉ែមីមីងទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះពុកម៉ែមីមីងបាទក៏រៀងយឺតយូរទៅហើយបាទ7ម៉ោង10ហើយពុកម៉ែមីងបាទអញ្ចឹងនៅថ្ងៃនេះខ្ញុំមានសប្បុរសចែកជូនទៅកាន់ពុកម៉ែមីមីងតែនៅថ្ងៃម្សិលមិញអត់បានចេញសម្បីតែវីដេអូពុកម៉ែមីងបាទសូមអធ្យាស្រ័យផងពុកម៉ែមីងណាបាទអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំមានសប្បុរសចែកជូនបាទខ្លីមួយចែកជូនទៅកាន់ពុកម៉ែមីងគឺវាថាខ្ញុំកំពុងតែនៅក្នុងបន្ទប់ដូចគេប្រជុំអីចឹងណាពុកម៉ែមីងបាទហើយនៅក្នុងពេលហ្នឹងស្រាប់តែដល់វេនរបស់ ស្ដេចថៃបងម៉ែមីងស្ដេចសីសរិនថងនោះបាទឡើងថ្លែងសន្ទរកថាដល់ពេលនិយាយមកគាត់ចាប់ដើមនិយាយមកគឺមនុស្សដើរចេញអស់អត់នៅស្ដាប់ទេបងម៉ែមីងបាទដើរចេញអស់លីងមិនស្ដាប់ហ្មងហ្នឹងហើយហើយយាយហ្នឹងក៏ឈប់និយាយទៅបាទទៅអង្គុយខ្ញុំក៏ចេញដែរបងម៉ែមីងបាទខ្ញុំចេញមកដែរចេញមកនៅម៉ូតូរបស់ខ្ញុំខ្ញុំមានទូល្វេមានសោមានអីចឹងណាច្រកអន្ថងហើយដាក់ក្នុងកន្ត្រកខាងមុខ បន្ទាប់មកក៏មានក្រូចមានអីខ្លះដែរពុកម៉ែមីងណាបាទមានក្រូចមានអីដាក់នៅក្នុងកន្ត្រកហ្នឹងបាទហ្នឹងហើយអញ្ចឹងគឺម៉ូតូហ្នឹងមិនមែនជាម៉ូតូរបស់ខ្ញុំទេមិនដឹងថាម៉ូតូនៅរបស់ពីណាទេប៉ុន្តែនៅក្នុងសម្បត្តិហ្នឹងវាជារបស់ខ្ញុំប៉ុន្តែចង់និយាយថាម៉ូតូម៉ាកហ្នឹងខ្ញុំអត់មានទេអញ្ចឹងណាបាទហ្នឹងហើយអញ្ចឹងតែជូនទៅកាន់ពុកម៉ែមីងប៉ុណ្ណឹងជូនពរពុកម៉ែមីងបាទសូមឲ្យហេងហេងទាំងអស់គ្នា។